ជាសំគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទីមត្រីចាយវិលជប់គ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតជាដំណឹងចំណងជើងថាមនុស្សមិនមែនទេវតាលោកឆនសវណ្ណរាជប្រតិកម្មចែងមកតបទៅអ្នករីគុណលោកបែបនេះថាចតើប្រតិកម្មតបទៅអ្នករីគុណរបស់លោកថាយ៉ាងណានោះសូមតាមណានជាមួយនឹងខ្ញុំទាំងអស់គ្នា ខ្ញុំពេញជាការពិតណាស់ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយថាលោកឈនសវណ្ណរីជាកម្ពុជាតារាចម្រៀងប្រុសដែលមានឈ្មោះល្បីល្បាញក្នុងសង្គមសិល្បៈមិនត្រឹមតែមានតိပ်កសិលនិងសម្លេងពីរោះពីរធម្មជាតិប៉ុណ្ណោះទេចាត់តែ ਲੋ កអាចចាសំដែងបានយ៉ាងល្អមិនចាញ់តារាសំដែងអាជីពប៉ុន្មានឡើយចាប់លើពីនេះតទៅទៀតបងងាកមកមើលចាប្រជាប្រយ Ệ ភិមនាពេលបច្ចុប្បន្ន តារារូបនេះមានហ្វេនគ្រប់គ្រងច្រើនតាមទៀតផងចា៎ជាការពិនមិនត្រឹមតែជាសិល្បករឆ្នើមប៉ុណ្ណោះទេតែលោកឆុនសមនរាជត្រូវបានគេដឹងថាជាសះចាសិល្បករមានអត្តចរិតចាល្អផងដែរចាមើលទូបីមានរឿងរាវរិះគុនពីសមណៈមហាជនមួយចំនួនតូចទៅលើលោកចាក៏ដោយក៏តារារូបនេះ នៅស្ងៀមមិនតបតឬបង្ហោះវីដេអូនីយាយវីបកទៅកាន់អ្នករិះគន់ចាវិញនោះដែរចាជាស្ដាយអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងនោះគឺតារារូបនេះទ្រមមិនបាននឹងពាករិះគន់លើខ្លួនចាលក្ខណៈលោកបង្ហោះសានីយពាកសុភាសិទ្ធអបរំផ្លូវចិត្តនិងគុណិតចាតែបែបជាមានអ្នករិះគន់ចាលើខ្លួនយ៉ាងដូចនេះទៅវិញ ចារហូតធ្វើឲ្យតារាចម្រៀងរូបនេះចាសរសេរសានិយាយបែបនេះចាថារឿងនីតិញ្ញាណមុនចល껫អ្នកមនីលអើយជួយផងចាខមមិនមួយចំនួនស្អីខ្លះនឹងចាអ្វីដែលខ្ញុំផុសជារឿងដែលខ្ញុំរៀបចំផុសសម្រាប់ថ្ងៃនេះដាក់ម៉ោងដាក់នីតិត្រឹមត្រូវចាជុំមួយ ມັນបានផុសថាឲ្យດຽមດ ਾਮ ប៉ះពាល់អ្នកណាទេចា៎មិនក៏រឹសដាក់ខ្លួនអញ្ចឹងថាមិនចង់ផុសទេនាំរឿងវែងឆ្ងាយតែឃើញខមមិនដូចជារៀងជ្រុលនឹងការយល់ច្រឡំជាមួយចា Caption របស់ខ្ញុំចាពាក្យបិចរបស់ខ្ញុំសុទ្ធតែអបរំផ្ដលដំូនមានល្អល្អទាំងអស់ចាមិនក៏អស់លោកទាញចូលទៅជារឿងអាក្រក់បែបនេះទៅវិញ ចាស់ខ្មែរដូចគ្នាទេបងប្អូនអើយអ្នកខ្លះបងខ្ញុំទេសុទ្ធតែអាមឹងពេញពេញមាត់ចាកុំដល់ធ្នាក់នឹងពេកហើយអូខេចាស់ក្រុមការងារខ្ញុំបានឃើញចានឹង comment របស់អស់លោកហើយឃើញថាការយល់ឃើញរបស់ពួកយើងគឺខុសគ្នាម្នាក់ចាម្នាក់ម្នាក់មានសິດរៀងរៀងខ្លួនចាបើមានអវ័យធ្វើឲ្យពួកលោកចាមួយចំនួនតូច មិនពេញចិត្តខ្ញុំសុំទោសព្រោះម៉ែឪខ្ញុំបានប្រដៅមកថាដឹងគុណដឹងតោះស្កល់បွန်ស្កល់បាបចាសុំទោសផងដែលប៉ះពាល់ដល់ពួកលុខ្ញុំសុំតែសុកទេបងប្អូនទាំងអស់គ្នាសូមមេត្តាគុំយល់ច្រឡំខ្ញុំនិយាយទៅកាន់បងប្អូនមួយចំនួនតូចចាមួយបំណងដែលបានខមមិនជេរខ្ញុំ ជាខ្ញុំឆ្លើយតបទៅវិញហើយណាបែបគោរពស្រឡាញ់សន្តិភាពនិងជាភាពថ្លៃថ្នូរចាអរគុណគូបញ្ជាក់ផងដែលថានេះជាលើកទី1ហើយដែលតារាប្រុសសំឡេងពីរោះលោកឈុនសវណ្ណរៀងចាមានប្រតិកម្មចាលើរឿងចារិគុណមកលើខ្លួនលក្ខណៈពីមុនមកមានការរិគុណច្រើនតែលោកមិនដែលចេញសារនិយាយបែបនេះឡើយ កាន់ដៃក្រោយឃើញបែបនេះស្រាប់តែក៏មានហ្វេនហ្វេនជាច្រើនបានចូលទៅខមមិននិយាយពាក្យល្អល្អចាស់ទៅកាន់តារារូបនេះគ្រប់គ្រប់គ្នាដៃក្ដីស្រឡាញ់ផងដែរចា៎ចាស់ត្បတ်ក្រុមសាពរដំណៀនគ្លៃដែលនាងខ្ញុំបានជម្រាបជូនសុំបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា